សូមគោរពជំរាបសួរالسلام عليكم ورحمة الله وبركاته ឥឡូវយើងកំពុងតែឈរនៅពិព័រណ៍ទេសចរមូស្លីមកម្ពុជាឆ្នាំ2026ដែលមានទីតាំងស្ថិតនៅវិមានអាហារ OCIC នៅជ្រោយចង្វាអញ្ចឹងណាអញ្ចឹងចង់ដឹងថាតើកម្មវិធីពិព័រណ៍ទេសចរមូស្លីមឆ្នាំនេះ2026នេះមានលក់ជាម្ហូបអាហារក៏ដូចជាសម្ភារៈអីខ្លះដែលបងប្អូនអាចទិញបានអញ្ចឹងយើងទៅទស្សនាស្តង់ទាំងអស់គ្នានេះស្តង់បងស្រីសំរោះគាត់លក់មឹកអាំងនិយាយទៅគ្រប់រដូវកាលស្តង់គាត់លក់ដាច់រហូតហ្មង ហើយមានซูชิមានបាយក្តាំងណែមអីហ្នឹងនេះខាងសិប្បកម្ម Navier ជើងបងប្អូនដែលគាត់ត្រូវការប្រហិតក៏ដូចជាគាវអីហ្នឹងបងប្អូនអាចមកស្តង់គាត់បាន Beef Doner កបាប់គាត់មានលក់ជាប្រភេទកបាប់សាច់ដែលគាត់អាំងទៅលើនេះមី Bro and Sis មីគាត់មានលក់ច្រើនមុខមានដូចជាមីស៊ីឈួនមីហិលហើយនិងមីសួរអញ្ចឹងណាមីសួរស៊ីឈួនហើយសំខាន់គាត់ទៅចេញកាហ្វេ Bro and Sis មកធ្វើទៀតអញ្ចឹងបងប្អូនដែលធ្លាប់គ្រប់ត្រូលមីគាត់កាលមុនអាចមកសាកកាហ្វេគាត់ទៅចេញថ្មីអញ្ចឹងណា សួស្តីបងនេះខាងទឹកបរិសុទ្ធគីរ៉ាគាត់តែងតែគ្រប់គ្រងកម្មវិធីតាំងពីជំនាន់ផ្សាររ៉ម៉ាដនក៏ដូចជាពិព័រណ៍ទេសចរហ្នឹងក៏គាត់គ្រប់គ្រងហូហែហ្មងតាំងពីដើមមកអរគុណបង hot dog ខាងប្រហិតអីហ្នឹង RV មានប្រហិតច្រើនមុខមែនទែនហើយបងប្អូនអាចមកសាកប្រហិតបានណាមានតាំងពី cheese មានតាំងពីសាច់គោអីហូហែអញ្ចឹងណាចឹងបងប្អូនដែលគាត់ត្រូវការប្រហិតមានការទទួលស្គាល់ហាឡិតត្រឹមត្រូវបងប្អូនអាចមានទំនុកចិត្តជាមួយនឹងប្រហិតក្នុងស្រុកយើងនេះច្រើនធ្វើមែនទែនហើយជាពិសេស អឺបងប្អូនអាជីវករដែលគាត់លក់ប្រហិតតាមសាលារៀនអីគាត់គួរពីសុខភាពក្មេងៗក្មេងៗនៅតាមសាលារៀនអាចនឹងយកប្រហិតគាត់ទៅលក់នៅសាលាអញ្ចឹងណាបាទហើយប្រហិតគាត់មានលក់ផ្ដល់ជាទឹកជ្រលក់អញ្ចឹងណាចាំបងប្អូនអាចមកទៅស្ទីងប្រហិតគាត់បានណាហើយស្តង់របស់ហាណាលីគាត់មានលក់ជាប្រភេទសម្លៀកបំពាក់ស្រីស្រីអ៊ីស្លាមអញ្ចឹងណាហើយម្សៅស៊ុបស្តង់គាត់ក៏មានដែរសាប៊ូក៏មានហើយគាត់មានលក់ជាប្រភេទទឹកអប់ហើយទឹកអប់នេះផលិតនៅភ្នំពេញអញ្ចឹងណាគាត់មានលក់ជាប្រភេទគ្រឿងសម្អាងស្រីស្រីអញ្ចឹងណាហើយបងប្អូនដែលគាត់មកចូលរួមពិព័រណ៍នេះអាចមកគ្រប់គ្រងផ្កាក្រដាសរបស់បងស្រីសាលីបានគាត់ជាស្រីពិការស្ត្រីម៉ាយហើយចាំកូនម្នាក់ហើយគាត់ព្យាយាមធ្វើផ្កាក្រដាសអញ្ចឹងណាអញ្ចឹងសង្ឃឹមបងប្អូនគ្រប់គ្រងគាត់ដើម្បីឲ្យគាត់អាចមានចំណូលខ្លះបានឲ្យកូនគាត់ទៅរៀនអញ្ចឹងណាខាង Smart បើតាំងនុសន្តរាគាត់មានលក់ជាប្រភេទបាយខាងឥណ្ឌូនេស៊ីបាយឥណ្ឌូនេស៊ីបងណាOK ហើយជាប់ក្រែមហ្នឹងគឺខាង fast food មានលក់ cheese ច្រើនមុខនេះខាងក៏លក់កាហ្វេមានកាហ្វេមានថ្នាំដុសធ្មេញអីចឹងណា ចាខាងនេះក៏ម្លេមកនេះមកបា OK នេះខាង Lisa Store គ្រឿងនំដដែលណាក៏តែថែមជាមួយនឹងអឺអីគេជ្រូកទឹកមាន់នំផ្សេងហើយជាមួយនឹងអីគេកូនត្រី ខាងនេះលក់ជាផ្អែមច្រើនមុខមានជានំប៉ាវមានជាណែមអីចឹងណាបុកល្ហុងអីក៏មានដែរបងសូហ្វីយ៉ានៅខាងផ្សារច្រើនចម្រើនក៏លក់ជាប្រហិតរាប់សិបមុខ 1 million success. We have this coupon. I give you here. You can go to restaurant, take by Arab, free. Atloy. អញ្ចឹងក៏ចង់បញ្ជាក់ថាបងប្អូនដែលបានក្រដាសនេះហើយយកក្រដាសហ្នឹងដើម្បីទៅខាងភោជនីយដ្ឋានគាត់នៅខាងគីឡូ9ចឹងបងប្អូននឹងទទួលបានការ promotion free បាយសាច់មាន់របស់គាត់តែម្ដងអរគុណច្រើន 1 million success. សៅសុបភ្នដែលផលិតដោយបងប្អូនខ្មែរអ៊ីស្លាមយើង អូថ្ងៃនេះខ្ញុំមកណែនាំម្សៅស៊ុបម៉ារីផលិតផលក្នុងស្រុក100%និយាយថាធ្វើខ្លួនឯងផ្ទាល់ហើយផ្សំឡើងពីបន្លែនិងសាច់មាន់ស្រស់ស្រស់អត់ប្រើម្សៅលាយទេណាអឺរបស់ធម្មជាតិទាំងអស់ពីដើមដល់ចប់គឺផលិតនៅក្នុងស្រុក100% ខាងនៅរៀនក៏លក់ជាប្រភេទfast food ម្សៅបំពងអីហ្នឹងហើយនឹងតែតារ៉េហើយនឹងគ្រឿងកំប៉ុងមួយចំនួនអញ្ចឹងណាខាងនេះគេក៏លក់ជាប្រភេទ pizza មានទឹកក្រូចទឹកជូរព្រឹកអីហ្នឹងខាងនេះក៏ជាប្រភេទផ្អែមដែរហើយនំក្រេប choco albab ហើយក៏មានលក់ជាប្រភេទកាហ្វេកាហ្វេមានច្រើនមុខមាន Belgian chocolate Brazilian coffee ហើយនឹងBelgian mocha អញ្ចឹងណាចំពោះអូនអាចមក testing កាហ្វេគាត់បានណាហើយមាន menu គាត់នេះហៅហៅនេះនេះខាង Uncle Foodie គាត់មានលក់ជាប្រភេទពួកម្ហូបម៉ាឡេមានអាស៊ីឡាម៉ាក់អីហៅហៅអញ្ចឹងណាហើយស្តង់លេខ72គាត់មានលក់ជាពពួកមាន់បំពងហើយនឹងភេសជ្ជៈមួយចំនួនផងដែរហាង Vision ដែលគាត់មានលក់ជាប្រភេទពួកភេសជ្ជៈហើយនឹងគ្រឿងមីហិលហើយបកតុយហើយរបស់ខាងកូសាលីដែរអញ្ចឹងណាបងប្អូនអាចមក support គាត់បានច្បារ៉ាម៉ាមានស្លាប់អីចឹងហើយស្តង់នេះមានលក់ជាប្រភេទមីហើយនឹងកាទៀវខាង Trimolia នេះក៏លក់ជាប្រភេទកាហ្វេម៉ាស៊ីនក្រុមហ៊ុនភេសជ្ជៈ Coca Cola មានភេសជ្ជៈច្រើនមុខមែនទែននេះខាងបងប្អូននៅខាងជ្រោយមន្ត្រីគាត់មានលក់ជាបាយអារ៉ាប់ហើយនឹងនំបញ្ចុកអីហ្នឹងណាស្តង់នេះមានលក់ជាប្រភេទមីលពៅមានភេសជ្ជៈផ្លែឈើមួយចំនួននេះខាងពពួក fast food មានប្រហិតមាន យ៉ាបងប្អូនឃើញទេច្រើនមុខនេះនេះខាងការ៉ាមជាក់ជាក់អឺខាង Volton Cafe ក៏លក់ខាងកាហ្វេអញ្ចឹងណាខាងវរៈបន្ថែមគឺជាប់គ្នាតែម្ដងមានពពួកអង្គមានត្រីខខ្មែរយើងម្សៅស៊ុបអីហូហាអញ្ចឹងណានេះខាងសេវាកម្មស្ថាគារអញ្ចឹងបងប្អូនអាចមកសួរពីសវិសគាត់បានណាគាត់មានលក់ជាប្រភេទមឹកអាំងកាគេអាំងហើយនិងទឹកមានណាមូលនិធិអ៊ីម៉ានកម្ពុជាគាត់មានជាសាលារៀនតាក់ទងទៅនឹងវិស័យអប់រំអញ្ចឹងណានេះខាងភ្នាក់ងារទេសចរហើយគាត់នាំភ្ញៀវទេសចរទៅដើរលេងច្រើនកន្លែងហើយមានអង្គរវត្តមណ្ឌលគិរីខាត់ច្រើនមែនទែនអរគុណច្រើនសួស្តីបងនេះខាង Tree Mulia សេវាកម្ម Hotel ហើយនេះខាងសេវាកម្មជួលឡានរមនីហ្នឹងគាត់មានលក់ជាពួកធនជាតិមានក្រចន្ទីមានស្វាយក្រៀមមានម្រេចអីចឹងណានេះខាងមកអាំងនេះទៅស្តង់មកបារឹកគាត់យកច្រើនមែនទែនឡើង5ស្តង់ហើយមានកៅអៅច្រើនមែនទែនចាំបងប្អូនមកដល់មកជួរហ្នឹងគឺមកបារឹកទាំងអស់នេះហើយស្តង់ចុកគ្នានេះគឺជាស្តង់របស់បងស្រីសាលីហាកម្ពុជាគាត់មានលក់ជាប្រភេទសម្លៀកបំពាក់អ៊ីស្លាមជាច្រើនមែនទែនទាំងបុរសហើយនិងស្ត្រីចឹងខាង Fariha Fashion គាត់មានលក់ជាប្រភេទសម្លៀកបំពាក់មើលស្រី Aramis ដែលគាត់លក់ជាប្រភេទ spray បាញ់ធ្លាក់បងប្អូនដែលគាត់បែកញើសអីហ្នឹងគាត់អាចមក testing ឬក៏សាកជាមួយនឹងផលិតផលគាត់បានណានេះស្តង់អប្សរហើយសហការគ្នាជាមួយនឹងស្តង់បងតឡោះដែលគាត់ខាងអាវកីឡាអញ្ចឹងណា សាឡាមអ្នកទាំងអស់គ្នាអញ្ចឹងអឺបើអ្នកទាំងអស់គ្នាមកអឺពិព័រណ៍ទេសចរមូស្លីមកម្ពុជាអឺកុំភ្លេចចូលមកតេស្តជាមួយនឹងអាប់សរបស់ពួកយើងណាហើយចំពោះថ្ងៃហ្នឹងដែរពួកយើងមាន promotion អឺពេលដែលអ្នកទាំងអស់គ្នាទិញមួយដើមយើងមានថែមជាជក់ឲ្យអ្នកទាំងអស់គ្នាមួយឈុតហើយបើអ្នកទាំងអស់គ្នាអឺជាវអាប់សចំនួន2ដើមយើងមានថែមជាពពួក make up bag ណាឲ្យអ្នកទាំងអស់គ្នាមួយអញ្ចឹងកុំភ្លេចមកអឺចូលរួម អឺតេស្តទាំងអស់គ្នាណាព្រោះអីនេះជាផលិតផលហាឡាល់មកពីប្រទេសម៉ាឡេស៊ីផលិតដោយកូនខ្មែរអ៊ីស្លាមពិតៗ El Hosni Perfume គាត់មានលក់ជាប្រភេទទឹកអប់ច្រើនមុខមែនទែនហើយស្តង់ហ្នឹងក៏បងប្រុសគាត់មានលក់ជាប្រភេទកូរ៉ាន ច្រើនម៉ូដមានទាំងទូចទាំងធំអញ្ចឹងណា GT online shop ហើយក៏មានលក់ជាប្រភេទសម្ភារៈអ៊ីស្លាមយើងស្រីស្រីកម្មារ៉ូបខាងម៉ាឡេស៊ីឥណ្ឌូនេស៊ីអីនេះបងប្អូនមើលតាមហ្នឹងទៅមកហេរ៉ោះមូស្លីមគាត់មានលក់ជាប្រភេទសម្លៀកបំពាក់ស្រីអ៊ីស្លាមអញ្ចឹងដែរបងស្រី NASA គាត់មានលក់ជាប្រភេទសម្លៀកបំពាក់ស្រីអ៊ីស្លាមយើង មានលក់សាប៊ូមានខោបែបរបៀបសម័យ Gen Z អញ្ចឹងណា អ្នកទាំងអស់គ្នាកុំភ្លេចមកស្តង់ NASA គឺ promotion 50%ទាំងអស់សំបីសម្លៀកបំពាក់មនុស្សប្រុសក៏50%ខោក៏50%ខាងសម្លៀកអឺបំពាក់របស់នារីក៏50%ដែរអញ្ចឹងកុំភ្លេចមកលេងជាមួយនឹងស្តង់ NASA ទាំងអស់គ្នា នេះស្តង់ខៃរ៉ូឡោះគាត់មានលក់ជាប្រភេទសម្លៀកបំពាក់អ៊ីស្លាមយើងហើយបែបមនុស្សប្រុសក៏មានបងប្អូនស្រីៗក៏មានដែរសបារីយ៉ា collection គាត់មានលក់ជាប្រភេទគ្រឿងអលង្ការកម្មាហើយនិងសម្លៀកបំពាក់នេះរទេះទឹកអប់ក្លឹមច័ន្ទខ្មែរមានទឹកអប់ច្រើនមុខមែនតើមេក្លិនទឹកអប់ក៏គាត់មានលក់ដែរបាទហើយនេះស្តង់ Asia V Active ហើយស្តង់នៅទៅមុខ brand Soliha Cambodia ហ្នឹងគឺគាត់មានលក់ជាប្រភេទពួកអាវយឺតមានកម្មាមានប្រភេទទឹកអប់ច្រើនក្លិនច្រើនម៉ូដមែនតើហើយស្តង់ចុកគ្នានេះគឺ Khairia ខាងគីឡូ9គាត់មានលក់ជាប្រភេទកាពះបងប្អូនប្រុសៗអាចមករកបានសម្ភារៈប្រើប្រាស់មានអាវសម្យ៉ាងមានសាលមានទឹកអប់ផងដែរហើយទឹកអប់ក្លឹមច័ន្ទមានមួយរទេះទៀតនេះខាងស្តង់គម្រោងអភិវឌ្ឍ OCIC ស្តង់នេះសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍ទៅលើវិជ្ជនភ័ណ្ឌឬក៏សូត្របាប់ចាមអញ្ចឹងណានេះសិល្បៈខាងចាមហ្នឹងបងប្អូនអាចមកសិក្សាពីស្តង់នេះបានអានេះស្តង់ខាងធនាគារអេស៊ីបដាហើយជាប់គ្នាហ្នឹងគឺខាងក្រុមហ៊ុនអាកាសចរ Saudi Airlines ធនាគារកណាឌីយ៉ា Maybank ធនាគារវឌ្ឍនៈ ABA ហើយសំខាន់ ABA មានកម្រងសន្សំគ្មានការប្រាក់អញ្ចឹងបងប្អូនអាចមកកាន់ធនាគារ ABA ដើម្បីមកសួរព័ត៌មានអំពីការបង្កើតកងសន្សំដើម្បីជៀសផុតពីការប្រាក់អញ្ចឹងណាហើយចុងនេះគឺ Air Asia Airline ហើយគេមានសម្រាប់ធុងឆ្នោតបងប្អូនអាចមកផ្សងសំណាងខាងធុងឆ្នោតនេះបាទស្តង់ខាងព័ត៌មានពីឥណ្ឌូនេស៊ីអញ្ចឹងនេះស្តង់ខាងម៉ាឡេស៊ី Terima kasih ស្តង់ខាងបងប្អូនជនជាតិចាមហើយក៏មានបង្ហាញជាមួយនឹងនំចម្ប៉ាច្រើនមុខមែនទែនបងប្អូនអាចមកសាករសជាតិនេះបានណាហើយក៏អាចមកទិញបានដែរអរគុណបងអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនអាម៉ាណាតកាហ្វុលហៅកាត់ថាកាតា អ្នកទាំងអស់គ្នាដឹងអត់ឥឡូវបច្ចុប្បន្ននេះសមាគមអាមណាតាហ្វូកម្ពុជាមានគម្រោងថ្មីមួយដែលយើងតាក់ទងជាមួយនឹងការសន្សំប្រាក់ទៅធ្វើហាជីឬក៏ទៅធ្វើអ៊ុំរ៉ោះបើអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍អាច download app ហើយធ្វើការសន្សំចាប់ពីឥឡូវនេះបានណាអរគុណច្រើន នៅខាងក្រៅហ្នឹងគាត់មានលក់ជាពោត cheese ក្រូចច្បាច់មាននំមានកៅឡាក់សេរីផ្លែឈើអានេះបែបរបៀបខាងអារ៉ាប់អារ៉ាប់បែប camping អញ្ចឹងណាគីមបាប់ក្បាប់អ៊ំមី fashion គាត់លក់ជាសម្លៀកបំពាក់ប្រុសស្ត្រីអ៊ីស្លាមយើងនេះខាងផលិតផល ប្រទេសម៉ាឡេស៊ីមានកាហ្វេមានដោះគោអីចឹងណាឥឡូវយើងមកភ្លក់រសជាតិម៉ាឆាហើយនិងប្រភេទសូកូឡាចឹងនេះខាង Nescafe មិនមែនប្រទេសលីប៊ីទេប៉ុន្តែខាងម៉ាឡេស៊ីចឹងបងប្អូនដែលគាត់ត្រូវការ Nescafe មកពីខាងម៉ាឡេស៊ីអាចមកស្តង់នេះបានស្តង់ចុងក្រោយចឹងណាជាប់ជាមួយនឹង Teapot ខាងម៉ាឡេស៊ីដែរហើយសម្រាប់កន្លែងសម្យ៉ាងបងប្អូនដើរទៅខាងក្រោយឆាកខាងក្រោយសាលធំហ្នឹងហើយបោះតែមិនជាហ៊ានគឺដល់កន្លែងសម្យ៉ាងសម្រាប់មនុស្សស្រីហើយមនុស្សប្រុសចឹងណាហើយបន្ទប់ទឹកយកទឹកវុទុគឺនៅក្បែរហ្នឹងស្រាប់ហ្មង។